ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនូវជោគជាតារាសីប្រចាំថ្ងៃសុខថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តានជាមួយនឹងខ្ញុំបាទដូចតទៅ សម្រាប់អលងអ្នកដែលកើតឆ្នាំជូតកណ្ដុលអបរាជចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភមកនាំលាភសំណាងគឺមកប្រាំព្រឹកដល់ម៉ោង7យប់ពួរនាំលាភសំណាងគឺពោះខ្មៅនិងពោះក្រហមលេខនាំលាភសំណាងគឺលេខ32និងលេខ63សូមខមមិនលេខ165យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទីឆោតបំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសិទ្ធិ
ដោយសារតែការងារនិងការសិក្សាដែលមានភាពលំបាកដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរនិងបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសែនខ្សាន្តដោយសពមួយដងរីឯសម្ព័ន្ធស្នេហាប្រសិទ្ធិមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃ សម្រាប់អលងអ្នកដែលកើតឆ្នាំឆ្លូវកូននំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភមោងនំលៀបសំណាងគឺមោងប្រាំព្រឹកដល់មោងប្រាំពីរយប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ23មួយនិងលេខ58សូមខមមិនលេខ7រយកៅសិបប្រាំបួនយកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទាយឆោតបំផុតនិងមានសំណាងល្អនិងប្រទ
ាត់ណាក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទៅអាចជៀសផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រស្រីមានដំណើរការថយក្រោយនិងប្រយ័ត្នជំនួសវិវាទឈានដល់ការបែកបាក់សម្រាប់អរលោកអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចនិងទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ42និងលេខ62សូមខមមកលេខ888យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលក្នុងថ្ងៃនេះជោគជតារាសីរបស់អលងនេះល្អប្រសើរបើធ្វើអ្វីក៏ដោយតែងតែមានការរីកចម្រើនលូតលាស់ទៅមុខនិងមានជោគមានជ័យល្អប្រសើរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួយដោមានការប្រជែងគ្នាច្រើននិងជាពិសេសមានការប្រទឹងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទើបគ្មានរឿងរ៉ាវចម្រូងចម្រាសណាមួយកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អជាពូគ្នាប្រពៃសម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទន្សាយមាសមានបារមីដាច់ជះមានអំណាចនិងមានមនុស្សជួយជ្រោមជ្រែងសម្រាប់ការងារតូចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ67និងលេខ98សូមខមមិនលេខ555យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមភ្លាមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះ
នៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រាក់កាសឬក៏រឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទាំងមុខនិងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តិដំទាំងពេលទៅនិងពេលត្រឡប់មកវិញ រីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបរឿងយល់ខុសនិងមានភាពប្រយ៉ាយប្រច័ណ្ឌកំពុងចូលលោកលួយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កជម្លោះវិវាទចេញពីខ្លួនខ្លះទើបប្រសើរសម្រាប់អលោកអ្នកដែលកើតឆ្នាំរោងពោះអ្នករាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេច ធ្វើការតូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបម្រុងសពគ្រប់បែបយ៉ាងមកនំលៀបសំណាងគឺមកប្រាំមួយព្រឹកដល់មកប្រាំបួនយប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ62និងលេខ80សូមខមមិនលេខ8 ប្រាំបីយកលៀបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោង នៅថ្ងៃនេះដំណើរជីវិតរបស់អលងអ្នកល្អប្រសើរប៉ុន្តែយ៉ាងណាសម្រាប់ស្ត្រីនៅមានគ្រោះយាយីនៅឡើយដូចនេះទោះធ្វើអ្វីតែមិនភ្លឺថ្លាដោយកប់បំណងប៉ុន្មាននោះទេសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរបើចង់បោះទុនតូចធំមិនមានអ្វីតោះខុសទេព្រោះថាផលជាផ្លាប់ការដែរទទួលបានមកវិញក៏សំដូចប្រកបមួយចំនួនផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សែមក្សាន្តដោយសពមួយដងរីឯសម្ព័ន
ដែលកើតឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមមានការប្រុងប្រយ័ត្នប្រយែងបន្តិចទើបអាចជាផុតពីផលលំបាកនិងកំឡោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រៀបដូចជាត្រីក្នុងទឹកនារដូវវស្សា សម្រាប់អលងអ្នកដែលកើតឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរមកនាំលាភសំណាងគឺម៉ោង 5 ដល់ម៉ោង7យប់ពោលនាំលាភសំណាងគឺពោលបៃតងនិងពោលសលេខនាំលាភសំណាងគឺលេខ51និងលេខ63សូមខមមិនលេខ167យកលាភអភិជនលុយរយលៀនមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនេរទីឆត់បំផុតនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំម្សាញ់នៅថ្ងៃនេះដោយសារដួងរាសីឡើងខ្ពស់ដូចនេះផ្ដល់ផលល្អសម្រាប់ស្ត្រីក្នុងការចាត់ចែងកិច្ចការងារអ្វីមួយពីព្រោះថាផលជាផ្លាប់ការតែងតែហត់មកវិញជានិច្ច
ជាច្ងាយមានភាពសក្តំដោយសពមួយដងរីឯសម្ព័ន្ធស្នេហាប្រុសស្រីបើចង់ផ្សំផ្គុំគ្រួសារជាឱកាសល្អប្រពៃបំផុតនិងបើមានចំនួនវិវាទជាពេលវេលាល្អក្នុងការផ្សព្វផ្សាយថែមទៀតផង សម្រាប់អរឡងអ្នកដែលកើតឆ្នាំមមែពុពែមាសមានបារមីដែលជះទទួលឱកាសល្អប្រពៃបំផុតនិងបើមានចំនួនវិវាទជាពេលវេលាល្អក្នុងការផ្សព្វផ្សាយថែមទៀតផង សម្រាប់អរឡងអ្នកដែលកើតឆ្នាំមមែពុពែមាសមានបារមីដែលជះឈ្នះអស់មាសសត្រូវប្រាថ្នាអ្វីបានសម្រេចនិងអនាគតខ្លាចជាសទ្ធិឬគេហបតីជាន់ខ្ពស់ម៉ោងនាំលាភសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 7 យប់
ជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគ្រាន់ជាទីពេញចិត្តផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចូលគ្រាន់រស់រវើគួរសមរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការលក់ចេញទិញចូលគ្រាន់រស់រវើគួរសមរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការលក់ចេញទិញចូលគ្រាន់រស់រវើគួរសមរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការលក់ចេញទិញចូលគ្រាន់រស់រវើគួរសមរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការលក់ចេញទិញចូលគ្រា
ការរីកចម្រើនលូតលាស់ទៅមុខនិងបើមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុត សម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុលជ្រូកនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមកនំលៀបសំណាងគឺមកបួនព្រឹកដល់ម៉ោង 6ល្ងាចពណ៌នំលៀបសំណាងគឺលេខ42និងលេខ60សូមខមមិនលេខ611 យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្ដីភ្លាមៗទំនាយទាយឆ្លត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះ
បាទចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ជប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា